Hello សួស្តីបងប្អូនទាំងគ្នាវិលត្រឡប់មកជួបគ្នាជាមួយនឹងខ្ញុំបាទរំដួលមកវិញម្ដងទៀតហើយថ្ងៃម្សិលមិញអេដមីនសំឡឹកយកខ្សែវិញ្ញាណថ្មីមួយទៀតមកធ្វើការស្រាវជ្រាវដើម្បីបងប្អូនទស្សនាបន្តទៀតហើយចំពោះខ្សែវិញ្ញាណមួយនេះចောင်းនិយាយតកតងជាមួយនឹងក្រុមគ្រួសារមួយដែលមានម្ដាយបានលោកតតងវ៉ៃឡើងជាមួយនឹងប្រុសក្មេងដែលត្រូវជានិះធ្វើការឲ្យប៉ុន្តែស្រាប់តែកូនស្រីបានដឹងរឿងមួយនេះហើយនាងបានដឹកក្រុមផែនការដើម្បីដណ្ដើមយកប្រុសប្រមអ្នកនោះដើម្បីគុំឲ្យម្ដាយរបស់នាងមានសេចក្តីសុ ក៏ជាមួយនឹងរឿងទាំងអស់នេះយើងមានតែទៅតាមដានទស្សនាសាច់រឿងពេញរបស់យើងតែម្ដងតទៅបណ្ដែមុននឹងចৌទៅទស្សនាសាច់រឿងពេញរបស់យើងសម្រាប់បងប្អូនដែលទស្សនាឆ្លៃថ្មីសូមបងប្អូនជួយចុច Subscribe និងដាក់រូបកណ្ដឹងទៅពួក Channel មួយនេះឲ្យ Admin ម្នាក់មួយផងដើម្បីជាកម្លាំងចិត្តឲ្យ Admin ស្វាយដល់រឿងពេជ្រៗផ្លៃផ្លាច់មកធ្វើការស្រាវជ្រាវបន្តទៀតចាប់ដើមសាច់រឿងរបស់យើងមកបានមកខាងពីទូស័យរបស់យើងតែម្ដងនាងមានឈ្មោះថាអេរីយ៉ាសប្ដថ្ងៃនាងគឺជាសិស្សសាលារៀនមិនទាន់ចប់នៅឡើយទេបាទអេរីយ៉ារ ថាយូកូបណ្ដៃអ្នកបង្កើតអាជីវកម្មមួយនេះមូលដំបងបងអស់គឺជាក្រុមគ្រួសារខាន់បណ្ដៃរបស់នាងទេបាទបណ្ដៃរបស់នាងជាមួយនឹងឪពុកពួកគេបានបែកផ្លូវគ្នាអស់រយៈពេល4ទៅ5 6ឆ្នាំហើយមូលហេតុឪពុករបស់នាងបានលួចមានស្រីត្រូវបានបណ្ដៃរបស់នាងតាមតរណអ្ហបន្ទាប់ពីទំនេរពីការសិក្សាអេរីយ៉ាតែងតែមកជួយការងារលើកឪពុករបស់ខ្លួនរហូតអាជីវកម្មរបស់ពួកគេដំណើរការដោយរលូនតែម្ដងគឺពួកគេមានមោច្រាន់ខ្លាំងមែនតើជាវិស័យដោយសារតែអេរីយ៉ាមានសម្បអស់សោះស្អាត ក៏ឡានចឹងណាបណ្ដៃគាត់ត្រូវបានឪពុករបស់នាងយកចិត្តទុកដាក់ចំពោះកូនស្រីខ្លាំងមែនតើគឺមិនអោយអ្នកណាម្នាក់មកប៉ះពាល់កូនស្រីរបស់ខ្លួនបានឡើយហើយនៅថ្ងៃមួយស្រាប់តែម្ដាយរបស់នាងបានត្រឡប់មករកពួកគេវិញហើយនាងមានឈ្មោះថាណាវ៉ាបណ្ដៃយល់ឃើញថាអេរីយ៉ាទឹកមុខរបស់នាងមិនសូវជាសុវត្ថិភាពចិត្តនោះទេពីព្រោះតែម្ដាយរបស់នាងបានបបង់ចៅនាងអស់ជាច្រើនឆ្នាំមកហើយចំណែកយូកូគាត់រំភើបសុវត្ថិភាពចិត្តជាខ្លាំងនឹងបានទទួលស្វាគមន៍ប្រពន្ធដែលបានត្រឡប់មកជួប ធ្វើការដឹកដាច់តោះឲ្យខ្លួនពួកយើងនឹងចាប់បានរស់នៅជាមួយគ្នាជាស្ម័យថ្មីបន្តបីជាយ៉ាងណាណាវ៉ានៅតែឆ្លើយប៉ារីស៉ែតมันប្រមត្រឡប់មកត្រើយគ្នាវិញជាមួយនឹងបដីឡោយគោបំណងដែលយើងមកនេះគឺដើម្បីមកគ្រប់គ្រងមុខរបរអាជីវកម្មនេះឡើងវិញបន្តបីជាយូកូជាជាម្បងប្រពន្ធយ៉ាងណាក៏ដោយណាវ៉ានៅតែមិនប្រមនៅបានត្រាប់ថាខ្លួនលែងមានអារម្មណ៍ធ្វើជាប្រពន្ធរបស់យូកូបន្តទៀតហើយប៉ុន្តែពួកយើងនៅតែអាចបំពេញទូរលទីធ្វើជាឪពុកម្តាយដល់ល្អសម្រាប់កូនស្រីបានហើយការនិយាយគ្នារបស់ពួកគេទាំងពីរអ្នកទៀងប្រហែលនឹងក៏ ត្រូវបានអេរីយ៉ារួចស្រាប់ដឹងលើទាំងអស់ផងដែរនាយករំទៅសិទ្ធិអំណាចទាំងអស់នៅក្នុងការគ្រប់គ្រងអាជីវកម្មមួយនេះបានធ្លាក់ទៅលើណាវ៉ាពីព្រោះតែនាងគឺជាមច្ឆាម្ចាស់ដើមហើយការគ្រប់គ្រងរបស់នាងពិតជាតឹងរឹងខ្លាំងមែនតើបុគ្គលិកណាដែលធ្វើការមិនបានល្អមិនយកចិត្តទុកដាក់គឺត្រូវបានណាវ៉ាធ្វើបាបហើយបញ្ឈប់ពីការងារព្រៀមព្រៀមដោយគងក្តីអាណិតអាសូរឡើយរយៈពេលក្រោយមកក៏មានមនុស្សប្រុសម្នាក់បានមកដាក់ពាក្យសុំធ្វើការងារបន្ទាប់ពីណាវ៉ាបានមើល CV រួចរាល់ហើយនាងក៏បាន អាកាសធាតុនេះគឺមានឈ្មោះថាចូលនាថ្ងៃស្អែកបន្តបន្ទាប់ទៀតយូកូបានបង្រៀនចូលណាស់អំពីរបៀបបច្ចេកទេសក្នុងការដុតជ្រូកខ្វៃធ្វើយ៉ាងណាដុតឲ្យបានឆ្អិនល្អពេលនោះស្រាប់តែអេเรียបានដើចូលមកដើម្បីនិយាយលៀពករបស់ខ្លួនទៅកាន់សាលារៀនចំណែកចូលណាក៏បានលួចសម្ងំមើលទៅកាន់អេเรียផងដែរពីព្រោះតែអេเรียមានសម្រោះស្រស្ស្អាតពេលដែលអេเรียដើចេញទៅផុតលោកយូកូបាននិយាយគំរាមទៅកាន់ចូលណាថាបើសិនជាឯងចង់ធ្វើការនៅទីនេះឲ្យបានយូរត្រូវនៅឲ្យឆ្ងាយពីកូនសិស្សរបស់គាត់ជាដាច់ខាតបន្តបន្ទាប់នៅថ្ងៃមួយគណៈពេលដែលអេเรียចេញ សលារៀនបើតាមម្នាក់ឯងស្រាប់តែមានសើចប្រោមម្នាក់បានរត់ចូលមកចាប់ទាញដៃរបស់នាងដើម្បីនិយាយជាមួយហើយអេរីមិនបានចូលចិត្តសើចប្រោមម្នាក់នឹងឡើយនាងបាននិយាយប្រាប់ទៅកាន់សើចប្រោមម្នាក់នឹងថាចောင်းតើណាក៏ទៅទៅគុំមកដើរតាមនាងបែបនេះទៀតអីបណ្ដៃសើចប្រោមម្នាក់នៅតែនិយាយតបបែរតដាលពេលនោះស្រាប់តែចូលណាស់បានផ្កោះជើងសើចប្រោមម្នាក់នឹងឲ្យដួលចូលណាស់បានសំដែងធ្វើជាសងសារបស់អេរីហើយនិយាយគំរាមទៅកាន់សើចប្រោមម្នាក់នឹងគុំឲ្យមកពះពួនអាញីញ៉ៃជាមួយ មាននោះទេសៅប្រមអ្នកនឹងបន្តពីត្រូវបានចូនណាស់និយាយគម្រាមបែបនេះហើយគេក៏បានចាត់ចែងពីកន្លែងមួយនឹងឡើងលឿនតែម្ដងតទៅចំណែកចូនណាស់ហើយនឹងអេរីយ៉ាអ្នកអំពីអ្នកចាប់ដ้ามមានភេបសាស្ត្រាជាមួយគ្នាផងដែរជាវិស័យពួកគេបានស៊ូនោមស្វែងយល់ពីគ្នាទៅវិញទៅមកអញ្ចឹងណាធ្វើអៃអេរីយ៉ាចាប់ដ้ามមានអារម្មណ៍ថាចូលចិត្តចូនណាស់ហើយបន្តមកទៀតនៅពេលលងាចឡើងគណៈពេលដែរអេរីយ៉ាបានចូលដងងុយទឹកតាមអ្នកឯងយើងឃើញថាមានបរិភោគម្នាក់បានឆ្លៀតឱកាសមួយនឹងប່າຍកំណត់ចូល នោះក៏បានចូលមកខេងមិនចាំយូរឡើយគេក៏បានចូលទៅវាយធ្វើបាបរស់ម្នាក់នឹងទៅគេវាយយកវាយយកអញ្ចឹងណាហើយអាប៉ែបម្នាក់នឹងមិនអាចបាយតតដៃវិញបានឡើយចំណែកអេរីយ៉ាបានត្រំតចាញ់មកឆោសម្លឹងមើលប៉ណោបន្តពីហេតុការមួយនឹងមកគ្រូសាររបស់អេរីយ៉ាចាប់ដល់មានការពេញចិត្តចូលណាស់ជាខ្លាំងពីព្រោះតែចូលណាស់បានជួយការពារកូនស្រីរបស់ពួកគេហើយពួកគេបានហៅចូលណាស់ឲ្យមកអង្គុយញ៉ាំបាយជាមួយនឹងគ្រូសាររបស់ពួកគេដើម្បីជាការអរគុណបន្តមកទៀតយកខេង ស្លាញ់ជប់ខឹងខ្លួនវិញណាវ៉ាបានធ្វើមហោបឆ្ងាញ់ឆ្ងាញ់យមឲ្យអេរីយ៉ាញ៉ាំប៉ុន្តែតបបីជាយ៉ាងណាវាមិនបានធ្វើឲ្យអេរីយ៉ាទន់ចិត្តជប់ខឹងនាងភ្លាមភ្លាមនោះទេក្រកពេលនោះស្រាប់តែណាវ៉ាបានកម្មង់អីវ៉ាន់មួយចំនួនតាមអនឡាញដូចនេះហើយណាវ៉ាបានប្រាយកូនស្រីទៅជួយយកលុយពីខាងក្នុងកបូបរបស់គាត់បន្តិចពេលនោះដែរស្រាប់តែអេរីយ៉ាបានឃើញប៉ាសពតហើយនៅសបុតយុនហោះធ្វើឲ្យអេរីយ៉ាចាប់បានមានការសង្ស័យចំពោះសកម្មភាពម្ដាយរបស់ខ្លួនជាខ្លាំងបន្តមកទៀតអេរីយ៉ា ពេញប៉ាសពតរបស់ម្ដាយគឺម្ដាយរបស់នាងបានត្រឡប់មកពី Dubai វិញកាលពី២អាទិត្យមុនឯណោះប៉ុន្តែបាយចមោះជួបពូកែកាលពីប្រហែលថ្ងៃនេះទៅវិញហើយវាច្បាស់ជានឹងមានរឿងអីជាមិនខានប៉ុន្តែអពររបស់នាងបាននិយាយប្រាប់ទៅកាន់ស្រីកំបាយក្តិតខွားខ្វាយច្រើនពេកសំខាន់ពេលនេះម្ដាយរបស់កូនគឺបានត្រឡប់មករស់នៅជុំជុំគ្រូសាវិញមិនត្រឡប់ទៅកាន់ Dubai វិញទេទៅបីជាយ៉ាងណាអេរៀមិនមានសក្តីជឿទុកចិត្តទៅលើម្ដាយរបស់ខ្លួនឡើយនៅបានក្តថាថ្ងៃຫນ້າមួយម្ដាយរបស់នាង អ្នកបានលួចលាក់តេតតងមានខ្សែហាជាមួយគ្នាជាយូណាស់មកហើយហើយអ្នកទាំងពីរអ្នកក៏បាននាំគ្នាចូលទៅវៃឡើងនៅកន្លែងត្រង់ជ្រុកទៅថ្ងៃបន្តបន្ទាប់គណៈពេតបានចូលណាស់ក៏ប៉ុន្តែធ្វើការយកគ្រឿងទៅលៀបនៅលើសាច់ជ្រូកដើម្បីឲ្យវាចូលជាតិល្អអេរៀក៏នៅកន្លែងមួយនឹងផងដែរនិយាយឃើញថាអេរៀបានយកទូរស័ព្ទរបស់ខ្លួនមកលួចថតរូបរៀងដល់សោះសង្ខាររបស់ចូលណាស់ដើម្បីទុកមើលពីពោះតទៅនេះនាងក៏មានអារម្មណ៍ថាលួចក្រាស់លួចស្លាញ់ទៅលើចូលណាស់អ៊ីចឹងហ្នឹងបន្ទាប់មកណាវ៉ាក៏បានដាច់ចូលមកដាច់ខិញសកម្មភាពរបស់ពួកគេនៅជាមួយគ្នាតែពីរអ្នកបែប នៃណាវ៉ាបានបួនលួចចាំក្លមមើពុកគេពីចំងាយអញ្ចឹងទៅហើយអ្នកទី2នេះបានធ្វើការបណ្ដាលចិច្ចពេជ្រលេងជាមួយគ្នាបណ្ដាលមានភាពសស្ស្អាខ្លាំងមែនតែនភាពនោះស្រាប់តែចូលណាបានជ្រុលមុតដៃជាមួយនឹងកំបတ်អេរីយ៉ាបានបញ្ញាညာយកដៃរបស់ចូលណាមកដាក់ចូលខាងក្នុងមុតរបស់ខ្លួនដើម្បីខ្វាត់ឈៀមនឹងស៊ីអារម្មណ៍តែម្ដងដោយឃើញបែបនេះណាវ៉ាមិនអាចទ្រាំឈរមើទៀតបានឡើយនាងក៏បានដាល់ចូលមកចាប់ដៃកូនស្រីឲ្យដៃចាញ់ពីកន្លែងមួយនឹងបន្ទាប់មកណាវ៉ាបាននិយាយប្រាប់ទៅ វាបានមានជារឿងដែលល្អត្រឹមត្រូវនោះទេខ្លួនជាស្រីមិនត្រូវស័ក្តិស្រាជាមួយនឹងមនុស្សប្រុសបែបនេះឡើយប៉ុន្តែ area มันพร้อมស្ដាប់ការទៅមានអប់រំរបស់ម្ដាយឡើយជាពិសេសនាងនៅតែកត់ថាអ្វីដែលខ្លួនបានធ្វើអម្បាញ់មិញវាគឺជារឿងដែលត្រឹមត្រូវទៀតផងនាយជាចៅហ្វាយនាងក៏បានដោះស្រាយពីគ្នាយុមួយនឹងទៅចំណែក Navar បានសម្ដែងមើលមុខទៅកាន់ចូលណាស់ទាំងដែលរំរបស់នាងបានខឹងជាមួយនឹងចូលណាស់ជាខ្លាំងបាទនៅពេលយប់ឡើងនៅពេលដែលស្កប់ស្ងាត់มันមានមនុស្សចូលណាស់ជាមួយនឹង Navar បានលួចមកជួបគ្នាទៀតហើយ Navar បានតែគំលេងចូលណាស់មួយដែរ ហើយអ្នកបាននាំចូលណាស់ចូលមកខាងក្នុងបន្ទប់ទឹកពេលនោះយើងឃើញថាមានមនុស្សប្រុស២អ្នកផ្សេងទៀតដែលជាកម្មករអ្នកធ្វើការក៏បានមកលួចមើលឃើញសកម្មភាពរបស់ពួកគេផងដែរនៅពេលដែលពួកគេចូលមកដល់ខាងក្នុងបន្ទប់ទឹកណាវ៉ាបាននិយាយគម្រាមទៅកាន់ចូលណាស់មិនអោយតិកតឹងជាមួយនឹងកូនស្រីរបស់គ្រូណោយចូលណាស់បាននិយាយលំដុំណាវ៉ាក៏មកខឹងអីគឺគាត់សន្យាថានឹងស្រឡាញ់ណាវ៉ាតែមិនអ្នកបំណោះបន្ទាប់ពីនិយាយលំដុំណាវ៉ារួចរាល់ហើយអ្នកពីរក៏បានចាប់ដើមប្រតិបត្តិការໄວឡើងជាមួយគ្នានៅខាងក្នុងបន្ទប់ទឹក ឡើងអ្នកដែលបានលួចមើលឃើញសកម្មភាពរបស់ជោណាស់បានវាយឡើងជាមួយនឹងតកែស្រីកាលពីយប់មិញហ្នឹងបានមកនិយាយលក្ខណៈដឺដងដាក់ទៅកាន់ជោណាស់ហើយថែមទាំងបាននិយាយបន្តទៀតថាជោណាស់តកតងជាមួយនឹងតកែស្រីមូលហេតុដោយសារតែចង់បានលួចអញ្ចឹងទៅអ្វីជោណាស់ចាប់៥ខੰងនឹងបានវាយទៅកាន់ពុកគេតែម្ដងចំណែកក្រុមពុកគេហ្នឹងក៏មិនខ្លាយជោណាស់ផងដែរពុកគេប្រុងនឹងវាយតដៃគ្នាទៅវិញទៅមកអញ្ចឹងណាស្រាប់តែយូកូក៏បានដើរចូលមកខាំគាត់ពុកគេមិនអោយវាយ មូលហេតុអីពួកគេក៏បានឆ្លើយប្រាប់ទៅកាន់យូកូទៅថាមានរឿងអីឡើយគ្រាន់តែមានការយកចំណាំចំពោះគ្នាប៉ុណ្ណោះនិយាយរួមទៅពួកគេមិនបាននិយាយប្រាប់ការពិតនោះទេមូលហេតុដោយសារតែពួកគេពុំមានផោះតាងជាអ្វីពួកគេខ្លាចតែការស្័យមិនចົບការងាររបស់ពួកគេថែមទៀតហើយពួកគេក៏បានបបាយគ្នាទៅធ្វើការតាមទូនីតិរៀងៗខ្លួនអ៊ីចឹងទៅបន្តមកទៀតណាវ៉ាបានហៅចៅណាសមោននិយាយគ្នាចំពោះរឿងទាំងអស់ហ្នឹងអ៊ីចឹងណាចាប់តាំងពីថ្ងៃនេះតទៅពួកគេទាំងពីរនាក់ត្រូវតែប្រុងប្រយ័ត្នប្រយែងជួបចនិចដើម្បីការងារក៏ឲ្យមានអ្នកផ្សេងដឹងអំពីរឿងរ៉ាវរបស់ពួកគេបន្តទៀតគណៈពេលដែលពួកគេក៏ ក៏ប៉ុន្តែនិយាយគ្នាយើងឃើញថាអេរីយ៉ាក៏កំពុងតែឈរលូសស្ដាប់ពួកគេដឹងរឿងទាំងអស់ផងដែរបន្តមកទៀតនៅពេលយប់មួយនាវាបាននាំចូលណាចូលមកខាងក្នុងបន្ទប់ដៃរបស់ខ្លួនអ្នកនៅពីនេះចាប់បានប្រតិបត្តិការໄວឡើងជាមួយគ្នាឡានស៊ីអារម្មណ៍អ៊ីចឹងទៅចំណែកអេរីយ៉ាក៏បានដឹងពីប្រតិបត្តិការបន្ទប់ពួកគេនៅចិត្តគ្នាអេរីយ៉ាបានចេញទៅលបលួចមើលសកម្មភាពរបស់ពួកគេដែរក៏កំពុងតែវាយឡើងធ្វើឲ្យអេរីយ៉ាត្រូវមិនបានឡើយញាងក៏បានចូលទៅស្賴ចេទៅកាន់ម្ដាយរបស់ខ្លួនថាជាមនុស្សដែរក្បត់ នាងក៏បានដើរចូលមកផងដែរនាងបាននិយាយប្រាប់ទៅកាន់គូនស្រីថាខ្លួនជាមួយនឹងចូលណាស់បានតេតតងមានសណេហាជាមួយគ្នាតាំងពីនៅឌូបៃមកម្លេះប៉ុន្តែទៅបីជាមណាយរបស់នាងខំនិយាយបញ្យល់យ៉ាងណាក៏ដោយអេរៀនៅតែខឹងដដែលចំណែកណាវ៉ាក៏បានកាត់ថាខ្លួនឯងមិនខុសឡើយមូលហេតុដំបូងគេមកពីឪពុករបស់អេរៀទៅវិញទេដែលលួចកបាត់នាងលួចមានស្រីអស់បន្ទាប់ពីបានលើមណាយរបស់ខ្លួននិយាយបែបនេះហើយកាន់តែធ្វើឲ្យអេរៀមានអារម្មណ៍មិនចូលចិត្តមណាយរបស់ខ្លួនកាន់តែខ្លាំងឡើងហើយបាទនាងក៏បានដើរចេញពីមណាយទៅបន្តបន្ទាប់ទៀតនៅពេលដែលឪពុករបស់ និងត្រឡប់មកវិញគាត់បានរៀបចំហូបបាហាជាច្រើនសម្រាប់ឲ្យប្រពន្ធហើយនឹងកូនស្រីរបស់ខ្លួនញ៉ាំហើយគាត់បានឆ្ងល់ហេតុអ្វីបានជាកូនស្រីមិនចាញ់បញ៉ាំហាបែបនេះបន្តមកគាត់បានដើរចុះលខាងក្នុងបន្ទប់របស់에เรียដែលឃើញទឹកមុខកូនស្រីរបស់ខ្លួនមិនស្របចិត្តបែបនេះយូកូបាននិយាយលោមលោមកូនស្រីកុំឲ្យពិបាកចិត្តអីពីព្រោះតែគាត់គិតថា에เรียជាមួយនឹងម្ដាយរបស់នាងច្បាស់ជាមានរឿងអីជាមួយគ្នាជាមិនខានព្រៃទៅបីជាយ៉ាងណាគាត់នៅតែនិយាយលើកទឹកចិត្តតែកានកូនស្រីកុំឲ្យខឹងម្ដាយអីតើបីជាមានបញ្ហាអីក៏ដោយណាវ៉ានៅតែជាម្ដាយរបស់កូនជា បន្តមកទៀតគាត់បានចេញមកនិយាយស៊ូណាំទៅកាន់ប្រព័ន្ធដើម្បីឲ្យពូកេទី2អ្នកสำรวจសម្រួលគ្នាវិញហោះស្រាប់តែចូលណាស់បានដាច់ចេញមកពីខាងក្នុងបន្ទប់របស់ណាវ៉ាធ្វើឲ្យយូកូចាប់ដើមខឹងមួយម៉ៅចិត្តតែម្ដងនៅបានស៊ូណាំទៅកាន់ចូលណាស់ថាតើចូលមកកាន់បន្ទប់ប្រព័ន្ធរបស់គេមានការអីហើយណាវ៉ាបានចេញមកការពារចូលណាស់មិនឲ្យយូកូប៉ះពាល់វ៉ៃធ្វើបាបឡើយបន្ទាប់មកនាងបាននិយាយប្រាប់តាមត្រង់ទៅកាន់យូកូទៅថាចូលណាស់ត្រូវជាគូស្នេហ៍របស់ខ្លួនពូកេបានតេតតល់ឆ្លាញ់គ្នា នេះគាត់មិនអាចទទួលយកបានទេហើយគាត់ក៏បានដាច់ចេញពីកន្លែងមួយនឹងទៅខែស្អែកឡើងយើងឃើញថានាវាបានដំឡើងដំណိုင်းរបស់ជੌះណាស់មកធ្វើជាអ្នកគ្រប់គ្រងនៅក្នុងហាងរបរនាងដោយផ្តល់តែម្ដងយើងមើលទៅកាន់ក្រុមបុគ្គលិកអ្នកធ្វើការទាំងអស់នោះពុកគេម្នាក់ៗមិនមានការពេញចិត្តចំពោះជੌះណាស់ឡើយពីព្រោះតែជੌះណាស់មានអត្តចរិតក្អិតក َت ើមខ្លាំងពេកបន្តមកទៀតអេរីយ៉ាបានដាច់ចូលមកមើលទៅកាន់អពុករបស់ខ្លួនពីពណ៌ទៅពេលនេះគាត់ក៏កំពុងតែដេកនៅលើអង្រឹងមិនទាន់ក្រោករួ រៀបបានមើលថែអពុករបស់ខ្លួនអ៊ីចឹងណានិយមពីចូលណាស់ឲ្យនេះវិញបន្តពីរូបគេបាន layout តំណែងជាប្រធានគ្រប់គ្រងមករូបគេបានបញ្ជាស្រីឲ្យទៅកាន់បុគ្គលិកអ្នកធ្វើការទាំងអស់នឹងគ្មានដឹងកបាល់ដឹងកតុយអីទេហើយក៏បានធ្វើឲ្យប្រុសម្នាក់ទ្រមិនបានឡើយបានចេញមកតវ៉ាថាឲ្យទៅកាន់ចូលណាស់វិញពេលនោះស្រាប់តែយូកូក៏បានចូលមកផងដែរគាត់បានស្ដីថាឲ្យចូលណាស់កុំឲ្យធ្វើរឹកត្រ្អិតកតើមខ្លាំងពេកចេះក្រុមអ្នកដតីខ្លះផងព្រោះតែចូលណាស់មិនបានខ្វាយជាមួយនឹងពាក្យសម្ដីរបស់យូកូឡើយនៅបានឆ្លើយតបទៅវិញថាខ្លួននៅទីនេះមានទូនីតិជាអ្នក ក្រុងហើយយូកូមិនមានសិទ្ធអីមកនិយាយប្រដៅថយខ្លួនឡើយចំណែកណាវ៉ាក៏បានចូលមកនិយាយកັນជើងចូលណាស់ថែមទៀតក៏បានធ្វើយូកូចាប់ដៅមេរំថាខឹងកັນដល់ខ្លាំងឡើងចុងក្រោយណាវ៉ាក៏បានសម្ដេចចិត្តដេញយូកូឲ្យចេញពីកន្លែងរបស់នាងទៅបន្ទាប់ទៅបានលើកសម្ដីរបស់ណាវ៉ានិយាយមកកันគាត់បែបនេះធ្វើយូកូឡើងគៀងយុបល់តែម្ដងហើយកូនស្រីរបស់ពូគេក៏បានដើរចូលមកផងដែរយូកូបាននិយាយទៅកាន់ណាវ៉ាវិញថាទីតាំងកន្លែងអាជីវកម្មមួយ ខ្វាយអ៉ោពេលនេះគាត់សុខចិត្តចាក់ចែងពីកន្លែងនេះមិននៅរំខានពុកគេទៀតឡើយធ្វើឲ្យไอเอียร์ខੰងបដាយជាខ្លាំងដែលនាងបានដេញអពុករបស់ខ្លួនចេញបែបនេះបន្តទៅបីជាយ៉ាងណាណាវ៉ាបានខ្វាន់ឡោយបន្ទំទៀតយូកូបាននិយាយប្រាប់ទៅកាន់កូនស្រីថាគាត់មិនអាចរស់នៅទីនេះបានទៀតឡើយគឺម្ដាយរបស់កូនមើលងាយអពុកខ្លាំងណាស់ការលះបង់របស់គាត់ក៏ឡងមកក្នុងការគ្រប់គ្រងក្នុងអាជីវកម្មមួយនេះវាហាក់ដូចជាគ្មានតម្លៃទោះតែសោះចំណែកកូនស្រីយូកូបានបញ្ខំនាងឡោយនាងចង់រស់នៅជាមួយខ្លួនឬក៏បន្តរស់នៅទីនេះទៀតក៏បានគឺគាត់គ្រប់ចំពោះការសម្ដែងចិត្តរបស់កូន ប៉ុន្តែអេរៀបាននិយាយប្រាប់ទៅកម្មអាកាសថាខ្លួនមិនអាចចាក់ចែងពីទីនេះឡើយគឺនាងនៅបន្តរស់នៅទីនេះដើម្បីតាមដានមើលសកម្មភាពបណ្ដាយរបស់ខ្លួនបន្តទៀតបន្ទាប់ពីនិយាយ៥ផ្ញើគ្នាទៅវិទ្យាមកដូចរលហើយយូកូក៏បានចាក់ចែងទៅអេរៀបានត្រឹមតែយកពិបាកចិត្តប៉ុណ្ណោះពីព្រោះតែពេលនេះខ្លួនមិនអាចជួយអ្វីទៅដល់លោកអាកាសបានឡើយចាប់តាំងពីថ្ងៃនោះមកចូលណាស់ចាប់បានបង្ហាញនៅអត្តចរិតភេទរបស់ខ្លួនចេញមកបណ្ដាបណ្ដាឲ្យបាទមួយថ្ងៃទៅថ្ងៃគេគិតតែពីលេងហ្គេមមិន ប្អូនទូរស័ព្ទអាចារ្យរបស់ខ្លួនលេងកែមិនបានល្អហើយវាចេះតែឆាប់អស់ធម៌អញ្ចឹងណាណាវ៉ាគ្មានជំរឹះឡើយនាងក៏បានចូលព្រមតេញឲ្យទៅការនិយាយគ្នារបស់ពូកែទាំងពីរនាក់ត្រូវបានអេរីយ៉ាលួចស្ដាប់ឮផងដែរបន្ទាប់មកទៀតនៅពេលដែលពូកែរៀបចំញាំបាយជុំគ្នាអេរីយ៉ាបានដើរចូលមកចាប់ផ្ដើមធ្វើការអូកកុលាដាក់ទៅកាន់ចូលណាស់ដើម្បីឲ្យចូលណាស់ឈប់ស្រឡាញ់ផ្ដាយរបស់ខ្លួនហើយមកមានចិត្តស្រឡាញ់មកលឺរົບនាងវិញថាយើងមើលទៅកម្មសកម្មភាពរបស់អេរីយ៉ាន គេរំទៅមិនថាតែចូលណាស់ទេបានសំបីតែអេដមីនក៏មានអារម្មណ៍ថាស្រៀវសាច់ផងដែរបើកាយវិការទូស្រីឡើងស៊ីអារម្មណ៍បែបនេះហ៎ថ្ងៃបន្តមិនទៀតណាវ៉ាចាប់ដើមមានការពិ باح ចាត់ហើយដោយសារតែអាជីវកម្មលូកដោរបស់ពួកគេមានការធ្លាក់ចុចជាខ្លាំងហើយនៅពេលយប់ឡើងអេរីយ៉ាចាប់ដើមអុកគូឡាដាក់ទៅកាន់ចូលណាស់បន្តទៀតដោយនាងបានចូលទៅងុយទឹកដល់មិនបានបិទទ្វារឡើយចំហតទ្វារដើម្បីឲ្យចូលណាស់ដល់ចូលមកមើលខេងមានអារម្មណ៍ដូចនឹងអាលបានវាយឡើងជាមួយនឹង ពីកន្លែងមួយនឹងទៅបន្តមកទៀតនៅថ្ងៃមួយស្រាប់តែមានភៀវម្នាក់ដែលជាមោយប្រចាំហាងរបស់ពួកគេបានចូលមកនាយកប្រាប់ថាជ្រុកខ្វាយដែលពួកគេលុយរយៈពេលចុងក្រោយមកនេះមានរុចចិត្តមិនសូវច្រ្ងាញ់ឡើយគឺពួកគេត្រូវការរុចចិត្តដើមតឡប់មកវិញចូលណាស់ចាប់ដើមនាយកឆ្លើយដាក់ជាមួយភៀវយកតាមម្ដងនឹងបានប្រាប់ថាបើសិនជាមិនពេញចិត្តថ្ងៃក្រោយមិនចាំបាច់មកទិញទៀតឡើយធ្វើឲ្យបងម្នាក់នឹងចាប់ដើមខឹងច្រឡាំងពីព្រោះតែចូលណាស់នៅខ្វែងសោះបណ្ដើកានាយកស្រីរបស់ មួយគណៈពេលដែលនាវាមានការសំខាន់ទៅជិញទៅខាងក្រៅនៅពេលនេះនៅក្នុងទីណៅសល់តែចৌណាស់ហើយនឹងអេរៀរតែពីរអ្នកប៉ុណ្ណោះអេរៀរនៅតែធ្វើសកម្មភាពដើម្បីអុកឡាដាក់ទៅកាន់ចৌណាស់បន្តទៀតដោយនាងបានយកស្រាមកប្របូរចৌណាស់ឲ្យផឹកជាមួយខ្លួនហើយអ្នកទាំងពីរអ្នកក៏បានផឹកស្រានិយាយលេងជាមួយគ្នាបានតែបន្តិចចৌណាស់ក៏បានចូលទៅខាងក្នុងបន្ទប់របស់ខ្លួនដើម្បីដើម្បីសម្រាកយកកម្លាំងធ្វើការនៅថ្ងៃស្អែកបន្តទៀតទៅ vnd មួយសន្ទុះក្រោយមកស្រាប់តែអេរៀរបានបើកទ្វារចូលមកខាងក្នុងបន្ទប់របស់ចৌណាស់យកតែម្ដងហើយនាងចាប់ផ្ដើមនិយាយលង់ស៊ីអារម្មណ៍ដាក់ទៅកាន់ចৌណាស់ដើម្បី ចូលណាស់មានអារម្មណ៍វាយឡើងជាមួយនឹងខ្លួនហើយទីបំផុតអ្នកទៅនេះក៏បានចាប់ប្រ antam ប្រតិបត្តិការវាយឡើងជាមួយនឹងគ្នាបានសម្រេចទៅនៅពេលដែលពួកគេទាំងពីរអ្នកបានវាយឡើងជាមួយនឹងគ្នារួចរាល់ហើយអេរៀបានស្라이ចេទៅកាន់ចូលណាស់នឹងបានចោទទៅកាន់ចូលណាស់ថាចូលណាស់គឺជាអ្នកចាប់រំលោភខ្លួននាងនឹងធ្វើការបង្ដឹងចូលណាស់ដាក់កុកប៉ុន្តែចូលណាស់មិនបានខ្លាចឡើយពីពួកគេទាំងខ្លួនបានដឹងរួចរាល់ហើយថាអេរៀមិនដែលមានបំណងល្អមកកាន់គាត់នោះទេហើយគាត់បានយកទូរស័ព្ទបង្ហាញប្រាប់ទៅកាន់អេរៀថាសកម្មភាពរបស់ បានប្រាប់បានថាខ្លួននឹងបានចាប់រំលោភនាងឡ ாய் គឺនាងទៅវិញទេដែលជាអ្នកចូលមកខាងក្នុងបន្ទប់របស់គាត់ហើយអោកគឡាចង់វ៉ៃឡើងជាមួយខ្លួនទៅវិញអ៊ីចឹងណាធ្វើឲ្យអេរៀននៅពេលនេះស្លាំងគៀនយោបល់តាមម្ដងនិយាយអីក៏មិនចាញ់ដែរបន្ទាប់មកទៀតនៅថ្ងៃស្អែកឡើងគណៈពេលដែលអេរៀនរៀបចំខ្លួនទៅកាន់សាលារៀនស្រាប់តែនាងបានឃើញថាឪពុករបស់ខ្លួននៅពេលនេះគាត់បានបាក់ខាំងលើកទ្រុកខ្វៃដែលហានរបស់គាត់នៅក្បាលទីតាំងមួយនឹងផងដែរអេរៀនបានទៅជួបនិយាយជាមួយនៅឪពុករបស់ខ្លួនបណៃទឹកមុខរបស់នាងមិនស្របាយចិត្តឡើយពីព្រោះតែផែនការរបស់នាងដែលចង់ធ្វើស៊ីចូលអ្នកប្រជាជីវិត ចំណែកយូកូបាននិយាយប្រាប់ទៅកាន់កូនស្រីផងដែរថាពេលនេះគាត់លោកដាច់ខ្លាំងមែនតើពីពតតាមរបស់គាត់ពីមុនមកពួកគេបានមិនទិញពីគាត់ទាំងអស់ហើយអេរីយ៉ាក៏បាននិយាយលីអពររបស់ខ្លួនទៅកាន់សាលារៀនទៅពេលយប់ឡើងស្រាប់តែចោណាស់បានចូលមកចាប់អេរីយ៉ានិងបាននិយាយគំរាមទៅកាន់អេរីយ៉ាបើសិនជានាងហ៊ានតែស្រែកមិនធ្វើតាបអ្វីដែលគាត់ចង់បាននោះទេគាត់នឹងយកវីដេអូដែលនាងបានដេកໄວឡើងជាមួយខ្លួនទៅបង្ហោះនៅក្នុងអ៊ីនធឺណិតជាមិនខានទីបំផុតចោណាស់ក៏បានចាប់បង្ខ តែប៉ុន្តែតបិជាយ៉ាងណានាងមិនអាចធ្វើអ្វីបានទេបន្តបន្ទាប់ទៀតយើងឃើញថាជৌណាស់ជាមួយនឹងណាវ៉ាចាប់ដើមមានបញ្ហាតាំងសរសៃកដាក់គ្នាផងដែរដោយសារតែជৌណាស់ចេះតែទ iel យកលុយពីនាងរហូតទាំងដែលកាលកូនរបស់ពួកគេមិនដាច់ទាស់តែសោះហើយមុនហេតុដល់ពួកគេលុយបំដាច់នឹងជৌណាស់បានទម្លាក់កំហុសទៅកាន់យូកូដែលមកបើកហាងនុនៅក្បែរពួកគេដណ្ដើមយកមុខរបស់ពួកគេអស់ហើយនៅពេលជុំឡើងគណៈពេលដែរអេរៀត្រឡប់មកពីសាលារៀនវិញស្រាប់តែជৌណាស់បានចេញមកចាប់បង្ខំអេរៀទៀតហើយអេរៀក៏ ចំជាមួយនឹងខ្លួនឡ ாய் ប៉ុន្តែគាត់ត្រូវបានចូលណាស់ໄວធ្វើបាបនាងថែមទៀតអេរៀនៅពេលនេះມັນអាចប្រកែកជាមួយនឹងចូលណាស់បានទេចូលណាស់ក៏បាននាំនាងចូលមកខាងក្នុងបន្ទប់ដើម្បីវាយឡើងម្ដងទៀតទៅស្របពេលនោះស្រាប់តែណាវ៉ាបានស្ញាក់ពីពេកដោយមិនបានឃើញចូលណាស់បែបនេះនាងក៏បានដាច់ចេញមកខាងក្រៅក៏បានគិតថាចូលណាស់ក៏គង់តែវាយឡើងជាមួយនឹងអេរៀក៏បានធ្វើនាងចាប់ដើមខំជាខ្លាំងចូលណាស់បានជាយាមនិយាយបកស្រាយថាអេរៀគឺជាអ្នកលំលំខ្លួនឲ្យវាយឡើងជាមួយ មកវាយឡើងជាមួយនឹងកូនស្រីរបស់ខ្លួនបែបនេះចូលណាស់នៅតែមិនទទួលស្គាល់កំហុសរបស់ខ្លួនឡើយហើយគេបានយកទូរស័ព្ទមកបើកវីដេអូដើម្បីឲ្យណាវិមើអញ្ចឹងទៅពីព្រោះតែគ្រប់យ៉ាងអេរីគឺជាអ្នកដែលចាប់ដានមុនតាំងអស់បន្ទោពីបានមើវីដេអូមួយនឹងរួចរាល់ហើយនឹងបានផ្ទះកំ ple ងរបស់ចូលណាស់ជាពិសេសនឹងបានថាឲ្យទៅកាន់កូនស្រីផងដែរថាជាមនុស្សស្រីដែលថោកទាបហ៊ានដំដែងប្តីម្ដាយរបស់ខ្លួនឯងហើយអេរីក៏បាននិយាយតបទៅតាមម្ដាយវិញថាខ្លួនគឺជាអ្នកដែលទៅអ លោកក្បាត់ធ្វើការសង្កត់សម្រាប់អពុករបស់នាងផងដែរបន្តែចុងក្រោយនាងបាយជិះត្រូវបានចោលណាស់ចាប់នាងໄວឡើងមែនតើជាវីស័យបានលុយថតវីដេអូដើម្បីទុកគំរាមនាងទៀតផងបន្ទាប់ពីថៃនោះមកចោលណាស់តែងតែចាប់បង្ខំនាងໄວឡើងជាមួយលហូនអញ្ចឹងណាបើមិនជាមិនព្រមនោះទេគេនឹងយកវីដេអូមួយនឹងទៅផុសនៅក្នុងអ៊ីនធឺណិតជាមិនខានទៅបីជាយ៉ាងណាចោលណាស់នៅតែប្រកែកនឹងបានប្រាប់ទៅកាន់ណាវ៉ាថាໄວគ្រប់យ៉ាងដែរអេរៀនិយាយវាមិនមែនគឺជាការបិទ ឯពួកយើងទាំងពីរអ្នកមិនអស់រូននៅជាមួយគ្នាមានសក្តីសុខអោះបន្តមកអេរីយ៉ាក៏បានដើចេញទៅខាងក្រៅបាត់ទៅពេលនេះនៅសោតែណាវ៉ាជាមួយនឹងចូលណាស់តែពីរអ្នកប៉ុណ្ណោះចូលណាស់បាននិយាយអង្វរទៅកាន់ណាវ៉ាក៏ឲ្យខឹងជាមួយនឹងខ្លួនអីគឺរုပ်គេស្រឡាញ់ហើយនៅស្មោះស្ម័គ្រជាមួយនឹងណាវ៉ាតាមអ្នកប៉ុណ្ណោះប៉ុន្តែម្ដងនេះណាវ៉ានឹងមានការជិះជាក់ទៅលើចូលណាស់ទៀតហើយនឹងបានប្រាប់ដល់កាន់ចូលណាស់ថាខ្លួនធ្លាប់ចិញ្ចឹមអេរីយ៉ាតាំងពីតូចមកគឺនាងស្គាល់អតចរិតកូនស្រី ព្រឹងទៅកាន់ប៉ូលីសដើម្បីចាប់ចោលណាស់ដាក់កុកឲ្យសាំជាមួយនឹងទង្វើរបស់គេបានធ្វើដាក់តក័នកូនស្រីរបស់ខ្លួនចោលណាស់បានស្ទុះចូលទៅច្បាច់កោរបស់ណាវ៉ានៅបាននិយាយគំរាមថាញៀនមិនអាចធ្វើរឿងបែបនេះដាក់យើងបានឡើយពួកគេក៏បានបន្តាយបតបគ្នាទៅវិញទៅមកហើយចោលណាស់បានសវាយកកំបិតដើម្បីគំរាមទៅកាន់ណាវ៉ាព្រណ្ណៃណាវ៉ានៅតែមិនខ្លាចនៅតែមិនស្ដាប់តដែលចុងក្រោយចោលណាស់ក៏បានយកកំបិតមួយនឹងមកចាក់ណាវ៉ាឲ្យស្លាប់បាត់បង់ជីវិតទៅបន្ទော်ពីសម្រាប់ណាវ៉ាស្លាប់បាត់បង់ជីវិតរួចរាល់ហើយចោលណាស់ចាប់ដើមភ័យហើយបាទគេនឹងក៏បានប្រញាប់ប្រញាល់ចេញមកខាង កៅដើម្បីធ្វើការរត់កိတ်ខ្លួននេះយើងអំពីអៃរីអាននេះវិញមានបានមកជួបជាមួយនឹងលោកឪពុករបស់ខ្លួនលោកយូកោក្រោយពីបានឃើញសភាពកូនស្រីរបស់ខ្លួនបែបនេះគាត់បានដឹងយ៉ាងច្បាស់តែម្ដងតើបីជាកូនស្រីមិនបាននិយាយប្រាប់ក៏ដោយគាត់ក៏បានយល់ពីបាក់ចិត្តជាខ្លាំងដែលការពារកូនស្រីរបស់ខ្លួនឯងមិនបានបែបនេះបន្តមកទៀតយើងឃើញថាយូកោបានមករកចូនណាស់ពួកគេក៏បានបើកឆាកប្រយុទ្ធໄວគ្នាទៅវិញទៅមកយូកោនៅពេលនេះគាត់ពោពេញទៅដោយភាពកំផឹងតែម្ដងគាត់បានយកដំបងរឹសដៃ គេក៏បានដើរចូលមកដើម្បីមកតាមមើលអពុករបស់ខ្លួនផងដែរពីពោះតានៀងខ្លាចអពុករបស់ខ្លួនត្រូវបានចូលណាស់វាយធ្វើបាបបន្តទៀតអោះប៉ុន្តែស្រាប់តានៀងមានការភៀបអាអាចជាខ្លាំងពីពោះតាពេលនេះអពុករបស់នាងបានសម្លាប់ចូលណាស់ហើយបានយកសាកសពរបស់ចូលណាស់ទៅដុតអាំងរោលភ្លើងធ្វើដូចជាជួខ្វែងអញ្ចឹងណានិយាយអំពីអពុករបស់នាងក៏ត្រូវបានព្រលិះធ្វើការចាប់ខ្លួនផងដែរទីពតគាត់បានសម្លាប់មនុស្សធ្វើឲ្យអេរៀមានអារម្មណ៍ថាជិះចាប់ជិះខ្លាំងរកពីឯងនិយាយមិនបានឡើយហើយសាច់រឹងរបស់ តាមតបបងប្អូននឹងចូលចិត្តហើយក្នុងរឿងមួយនេះដែរយើងអាចរៀបបានថាឪពុកកបតកាមមិនស្មោះត្រង់នៅក្នុងទូសាណត្តផលចុងក្រោយមានតែរឿងឈឺចាប់ប៉ុណ្ណោះចំណាយបងប្អូនវិញយោលយ៉ាងណាដែរអាចធ្វើការ comment នៅខាងក្រោមបានហើយគណៈពេលនេះខ្ញុំបាទរំដួល Movie សំលៀកអ្នកទាំងអស់គ្នាសិនហើយសន្យាជួបគ្នានៅរឿងក្រោយទៀតបាយបាយ